ជួបបោកអង្គនេះបែបនេះលើកបោកលើកក្បក់ខ្ពស់មកហត់អ្ហាទៅចូលបិទទៅនោះវាទេវាទៅស្រីអង្យាវាកុំអោយវាធូរខ្លាំងទូមិនតាដល់វាកងឆ្ងាយបងអូនឆ្ងាយតើពីវិញមិនដូចទៀងអ្នកខាតែនោះជិតទៅនេះហើយនោះចូលទូគិនគិនណាល់ហេត្រៃនោះណោះហេមិនវាហេបណោះណាថ្នល់ហេចូលចូលរូទឹកណាខ្ញុំខូចមកតែនេះហើយ